នេះគឺជាកៅអីមេឬក៏កៅអីប្រធានបងប្អូន ជាកៅអីមួយទឹកបាទកៅអីពូកនៅល្អខ្លាំងមែនតើសម្រាប់បងប្អូនដែលត្រូវការកៅអីហើយជាពិសេសកៅអីប្រធានបាទឬក៏កៅអីមេអនុប្រធានឬក៏ម្ចាស់អាជីវកម្មម្ចាស់ក្រុមហ៊ុនអីបាទត្រូវការកៅអីប្រភេទនេះយកមកប្រើប្រាស់សម្រាប់ដាក់នៅតុធ្វើការបាទគឺមើលទៅសមរម្យថ្លៃថ្នូរមែនតើសាច់ពូកអីគឺនៅល្អទេបងប្អូនមិនមានដាច់រហែកអីទេចំណែកឯកន្លែងធ្នាក់ដៃគេបាទកន្លែងកលដៃនេះគឺមានលក្ខណៈបែបនេះប៉ុន្តែมันមានកន្លែងណាដែលរលុងឬក៏ពុកទេបាទកង់អីគឺនៅល្អសាច់ដៃអីក៏នៅល្អដែរបាទมันមានច្រេះទេអ្វីដែលសំខាន់នោះគឺមានកន្លែងត្រកផ្លូវទៀតផងបាទនៅពេលដែលយើងអង្គុយទៅចុកផ្លូវត្រូវការសណ្ដូកជើងបាទយើងមានកន្លែងដាក់ដើម្បីសណ្ដូកជើងបានជាពិសេសមេដែលជានារីនារីឬក៏បងប្អូនម្ចាស់អាជីវកម្មដែលជានារីបាទអាចប្រើប្រាស់កៅអីនេះដើម្បីសណ្ដូកជើងបានដើម្បីកុំឲ្យយើងពិបាកសណ្ដូកជើងដាក់ទៅលើកន្លែងផ្សេងទៀតបាទហើយអ្វីដែលសំខាន់មួយទៀតនោះគឺមានកន្លែងសេរីពីរកន្លែងទៀតបាទគឺសេរីខ្នងហើយនិងសេរីកម្ពស់បាទនេះគឺកន្លែងសេរីខ្នងសេរីកម្ពស់នៅដំណើរការល្អធម្មតាទេបាទបងប្អូនចាប់អារម្មណ៍អាចអញ្ជើញបាទមកទីតាំងផ្ទាល់តែម្ដងក៏បានដែរគឺនៅម្ដុំស្តុបទួលពរផ្លូវវែងស្រេងក្រោយបរិយហុងឡាយបងប្អូនអាចបាទតំណតំណងដើម្បីរកទីតាំងតាមលេខ Telegram 015នេះក៏បានកម្រមានណាបងប្អូនកៅអីមេកៅអីប្រធានដែលយើងកាត់បានបែបនេះបាទហើយក៏យើងមានជាតុប្រធានតុមេផងដែរបាទតម្លៃវាគឺតុនេះគឺ280 260បាទ។